ខ្ញុំធ្លាប់លងដោយសារលបែងបាទចាបងកាលពីជំនាន់15ឆ្នាំមុន16ឆ្នាំមុនខ្ញុំអត់ចាំខ្ញុំធ្លាប់លងបាទខ្ញុំធ្លាប់លងអញ្ចឹងខ្ញុំសែមួយថាបើ fan ខ្ញុំឬក៏បងប្អូនបានឃើញកុំអីបាទកុំអីអត់ចំណេញទាល់តែសោះហើយចង់បញ្ចប់គឺសូន្យហ្មងសរោហ្មងស្អីក៏អត់សល់ដែរត្រូវចាំត្រូវចាំកន្លែងហ្នឹងបាទចាំកន្លែងហ្នឹងខ្ញុំធ្លាប់លងដោយសារលបែងបាទចាបងកាលពីជំនាន់15ឆ្នាំមុន16ឆ្នាំមុនខ្ញុំអត់ចាំខ្ញុំធ្លាប់លងបាទខ្ញុំធ្លាប់លងអញ្ចឹងខ្ញុំសែមួយថាបើ fan ខ្ញុំឬក៏បងប្អូនបានឃើញកុំអីបាទកុំអីអត់ចំណេញទាល់តែសោះហើយចង់បញ្ចប់គឺសូន្យហ្មងសរោហ្មងស្អីក៏អត់សល់ដែរត្រូវចាំត្រូវចាំកន្លែងបាទចាំកន្លែងហ្នឹងអញ្ចឹងខ្ញុំអស់រហូតដល់ខ្ញុំទៅច្រៀងជាក់ស្ដែងពូក្លៀងគាត់ជានៅដល់សពថ្ងៃបាទទោះចាខ្ញុំច្រៀងនៅកម្មវិធីទូទស្សន៍ live ផ្ទាល់ម្ចាស់បំណុលទៅឈរជាខ្ញុំក្រោយឆាកខ្ញុំជួបអស់ហើយអញ្ចឹងយ៉ាមកដល់ពេលនេះខ្ញុំដឹងថាអីអក្រក់អីល្អខ្ញុំខ្ជិលខ្វល់រឿងអក្រក់រឿងអត់ប្រយោជន៍ខ្ញុំអត់ប៉ះទេអត់ប៉ះទេ